ខ្ញុំបំបាទៅអីដល់ពេលរៀនជាសាស្ត្រមកដល់
ាប់ឥឡូវហើយម៉ែអ្នកយាមចាស់ផ្លាស់អ្នកយាមថ្មីគេចូលមកអ្នកយាមចាស់ចេញជាបន្ទាប់យកគុំទៅសម្លាប់ហើយពេលនោះម៉ែអើយកូននៅบ้านទៅជួបម៉ែនៅឯខាងខ្ញុំលីយ៉ាងណាសូមម៉ែចាំយកប្រឡងគុំទៅផងម៉ែអើយគុំស្រាប់ទៅហើយម៉ែអ៊ីបគឺបងគៀនច្បាប់ហើយបងឯងដឹងទេថាបងខ្ញុំស្លាប់អត់ខ្ញុំត្រាប់ទៅចាស់ខ្ញុំមិនចង់ឲ្យបងស្លាប់ជាមួយខ្ញុំទេបងប្រកូនណាប្រអងត្រង់គៀនថាបងហ៊ានយកអ្វីមកឲ្យខ្ញុំបងដឹងទេបងស្លាប់ជាមួយខ្ញុំហើយបងអើយបងខ្ញុំមិនហូបទេបងយកទៅវិញទេតិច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 ទេម៉ាក់កុំអស់យកស្រួលទៅកបងអើយខ្ញុំត្រេកអរណាស់ខ្ញុំដឹងថាមរណៈសតិវាមកដល់ខ្លួនខ្ញុំប្រតិទិននេះហើយណាបងបងជួយបានតែប៉ុណ្្នឹងទៅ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 ចាប់បងខ្ញុំអរគុណហើយណាបងចាំមនុស្សពពកទាំងឡាយតែមានអ្នកស្ដាយស្រុកបោះមកស្មាថាមានជាមេអត់បានមានថាគឺផ្កាបុផារិស្រស់មានស្រមោះបៃត្រាក់ថ្មបានជាមានបងបៃអបៃដែលមានខ្លួនធំអីឡើយវាមានបានស្រីស្រស់ណាស់តែមានធ្វើឲ្យខ្ញុំចិត្តចិត្តទីអស់ចិត្តទៅឲ្យខ្ញុំមកដល់ក្រុមសុខភាពទៅខ្ញុំជឿហើយខ្ញុំជឿហើយសម្ដីមនុស្សតាមពីជំនឿនេះមិនប្រាប់ដាក់នេះនាងមកពីណានាងមានតាអីខ្ញុំយកមកនាងហេតុអីក៏នាងយកបាយមកឲ្យខ្ញុំនាងបានហើយព្រះអង្គបានប្រកាសអ្នកណាយើងយកបាយឬទឹកក្នុងចំណីមកឲ្យខ្ញុំហូបឥឡូវព្រះអង្គនឹងដាក់ទូរៀបបញ្ជានឹងសម្រាប់ឥឡូវនាងត្រង់ទីទុកឲ្យខ្ញុំស្រាប់ខ្លួនឯងទៅចុះនាងគុំគិតដល់ខ្ញុំធ្វើអីណានាងណានាងត្រង់ទៅមុខទៅនាងអត់ទេបងទៅទៅខ្ញុំលោកចាំអត់ទេអ្នកណាខ្លួនទេខ្ញុំមិនបងខ្លាំងណានាងអើយនាងគុំមកខ្ញុំទៅអីមនុស្សខ្ញុំជាមនុស្សកម្រអត់ប្រៃមនុស្សនៅបម្រើគេមនុស្សគេគ្មានទុកចិត្តទុកដាក់មនុស្សគេដឹងថាមនុស្សតាគេប្រើការហើយពីដូចជាក្រដាស់តែគេជួបហើយគេបោះចោលគេគ្មានស្រមោះតែនេះគេគិតដល់ជីវិតខ្ញុំទៅអីឲ្យខ្ញុំស្លាប់ទៅមានណាអត់ទេញ៉ាំបងតែគាត់ចង់ស្លាប់តែគេអីចង់ស្លាប់តែបងជាបងតែតែគាត់ទៀតចង់ស្លាប់តែស្លាប់ចឹងនាងអើយទុកបើជាខ្ញុំព្រោះគាត់ខ្ញុំមានឈ្មោះអប្រិយមនុស្សខ្ញុំជាមនុស្សគេបោះចោលតែឲ្យខ្ញុំរស់ធ្វើអីទៀតទៅនាងឲ្យខ្ញុំរស់ធ្វើអីខ្ញុំសាកបងបងប្រាប់ខ្ញុំបាត់ទេថាតាមការបាត់ទៅមិនអាចសេះរបស់ព្រះអង្គតាមការបាត់គឺជាប្រពន្ធរបស់បងណាទេហេតុអីគូនាងចង់ប្រឹងធ្វើអីនាងបងខ្ញុំបានតាមលោកឈ្មោះមនុស្សដែលគេក្បត់ចិត្តខ្ញុំអស់តាមប្រសពងនាងនាងគឺជាប្រពន្ធរបស់ខ្ញុំណានាង
ជាមនុស្សនៅជាមួយនាងជាច្រើនខែក្រឡងផុតហើយពេលនោះនាងអើយខ្ញុំស្មានតែនាងស្មោះប្រាំងខ្ញុំយល់ថាខ្ញុំជាមនុស្សល្អណាស់ខ្ញុំខំមើលបំរើពីតាំងពីទូនដូនតតពេលខ្ញុំទៅឡើងមកវិញខ្ញុំផ្អើលហើយគេមកការនាងអើយផ្អើលពេញត្រស្រុកត្រពោមកខ្ញុំមកដល់នាងកូនក្រមុំគេរត់ចោលខ្ញុំបាត់នាងត្រឹមទីតែខ្ញុំជឿចាប់យ៉ាងណាជាប្រព័ន្ធនាងទាំងពីរមិនថាមានទេតាមប្រព័ន្ធទាំងអស់ទាំងទីប្រហែលជាការត្រួតពិនិត្យអភិសេកនោះតាមប្រព័ន្ធទាំងឈាមមានគាត់ជាកូនទាំងប្រព័ន្ធត្រួតការតាមតាមប្រព័ន្ធស្លាប់ឈាមមកទីប្រនាមអឺប្រនាមទុកបញ្ជីប្រអងមិនរៀបសារថាទីគូប្រនាមជីរិទ្ធជាបុត្រីដែលមានគេតយុមានគេឈ្មោះក្បាលដើម្បីមិនខ្វះទេស្វាមីរបស់នាងនាងអើយបាក់តាបបគាត់ថាបាក់រងនៅប្រតិទីបាក់ស្លាប់ជីវិតថ្មីទៅបាក់អត់ជាមានអ្នកណាមួយទីស្លាប់បងអ្នកកាផាបាក់តាបបបាក់សត្វជាបាក់នេះធ្វើឲ្យខ្លួនឯងនេះបាក់លបាក់បែបនេះតាតាថ្ងៃមកខ្ញុំគាត់ថាបងអត់ជាមានទេអ្នកកាផាបងនេះជាមនុស្សល្អទេបងណានាងនាងបានព្រះថាខ្ញុំស្អប់ខ្លួនខ្ញុំណាស់ខ្ញុំលែងគិតថាខ្ញុំមិនគិតថាខ្លួនខ្ញុំជាអ្វីទេខ្ញុំលែងដឹងហើយអត់ទេបងខ្ញុំអត់មានបញ្ហាតែសិនចឹងណាស់នេះខ្ញុំលែងឲ្យមកឲ្យខ្ញុំហូបអីខ្ញុំឃើញហើយនាងមានរូបឆោតល្អណាស់តែនាងអឺនាងកុំមកចង់ខ្ញុំជាមួយខ្ញុំជាមួយគម្រោងថាអីនាងនិយាយត្រង់នាងឈ្មោះអីបានអត់ចាំអូនទេខ្ញុំទៅបានមកហើយនាងអូននេះជាអ្នកត្រង់ផុតមកតាមណាមានទីកៅចាំខ្ញុំសងជីវិតនាងពុកបាក់ស្គាល់តែប្រវត្តិចាស់ទេអានេះអូនចាំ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 អូនខ្ញុំទៅផ្ទះសម្រាប់ទៅប្រាក់ហើយអរេទៅទៅហើយអ្នកអានហាក់ខ្ញុំស្ដាប់បានតែនិយាយនាងក្លាប់ទៅវិញទៅនាងណាបាន
ចាំបានគ្រប់ជួយខ្ញុំទៅអីយើងចាំអ្នកថាប្អូនរៀបមិនអាចហួសហេងយើងប្រាប់ចាំចាំចាំទៅថ្នាក់ជ្រាបរហូតដល់ថ្ងៃនេះស្មានតែយើងមកដំណាក់នេះចាំបងខ្ញុំដាក់ដាក់ទៅថាខ្ញុំមកចាំជិះមិនមកចាំបងទៅជិះចាំមិនមានណាចាំកាប់ទៅYeah.
តាងប់ងងជើនឹងទ្រពសម្បត្តិហើយមានឆ្លើយបានពីរោគណាស់មានកំពុងតែមានផលបុណ្យមានមានទុនមាននៅមានកិត្តិយសមានមាននៅគេឈ្មោះនាងល្អណាស់ពេលដែលនាងអស់កម្មបុណ្យនាងហើយផលនរកម្មវិទីឲ្យនាងងើបមុខមិនបាននាងដើរទៅណានាងខ្មាស់គេណាស់នាងនឹងយល់ហើយបន្តិចទៀតនេះចូលទៅនាងអើចុះដាក់លើទៅបងរបស់អញមិនដែលអត់ទេតាមទីត្រង់ទៅហត់តាមខ្លួនមានតែនាងតែដែរខ្វះអ្វីកម្លាំងអីមិនទៅចាស់នាងបើនាងអញចង់ទទួលនាងនេះស្បទៀតចឹងហើយសម្លាញ់ទៀតណាអត់ធ្វើអត់បានទឹកស្អីហ៎មិនដែលទៅទេគ្រាន់តែអត់ទាន់ខាងទៅទៅទៅទៀតនាងត្រឡប់ទៅវិញទៅនាងក៏គិតខ្ញុំទៅអីតែហើយនាងចាក់បងតែទីប្រាស់ស្មារតីរបស់យើងតាមបឋមមានអីបងតែស្គាល់តែពីអ្នកអនុញ្ញាតនេះទេទៅចាក់បងចាក់ខ្ញុំទៅចាក់តែចាក់បងខ្ញុំទៅចាក់ខ្ញុំទៅសុខពីអ្នកបងមកវិញជាចាក់បាត់បាត់វិញអ្នកទាំងអស់អត់ទៅស្គាល់តែពីអ្នកទេមានអីពេលស្គាល់អីតែជារៀងអត់ពីផងអញ្ចឹងបានត្រង់ណាតែហេតុអីបងគិតថាខ្ញុំយ៉ាងនេះទៅព្រះយើងហេតុប្រាំងនេះកុំអើញមកណាគឺនិយាយមកខ្ញុំមកចាក់ទឹកផ្កាទៅអានេះទៅបងមកចាក់អូអឡូវនេះអានេះខ្ញុំអញមិនទាន់មកតាមផងអានេះបាត់ទៀតទេហើយចឹងចាក់កម្លាំងគ្រីអាចនិយាយទៅខ្លាំងទៅចាក់បងសូមចាក់បងអត់ទៅខ្លាំងទៅបើចាក់ខ្ញុំមិនអត់បានមិនអត់ទៅខ្លាំងទៅថ្ងៃហើយខ្ញុំមិនចាំគាត់ថាបើសុខទីធ្វើបែបនេះគាត់ប្រកាសទីស្លាប់តាមកត្តាខ្ញុំចាំចាក់អត់មានរឿងណាទៅកាន់ក្រែងកាន់ខ្លាំងពីចង្អាយណាប្រព័ន្ធចាអញ្ចឹងណាណាឡើងអត់ទៅខ្ញុំចាំចាក់អត់ចាក់ចាក់បងអរឡើងវិញណាបងណាអត់ទេអត់ទេហេតុអីគំនិតមកបាញ់ក្នុងពេលត្រង់សម្រាប់ជីវិតខ្ញុំយ៉ាងនេះចាក់ចាក់បងអរឡើងចាក់បងមកមកចេញមកតែនៅខាងបែកធុញចាក់ទៀតអត់ដឹងថាករត់ទៅមិនចាំបងតែរត់តែទុកចិត្តទួតហេអីបងរត់ទៅទៀតខំខំបានអ្នកឯងចឹងហើយខ្លួនថាអត់មានគាត់ស្គាល់អត់ទេ
ហើយយើងមកអរណាថ្ងៃនេះមកខ្លាំងណាស់ទៀតទៀតទៀតបងហ៎
ខ្ញុំមិនអីមិន
ញុំជាមនុស្សអត្រីមនុស្សគ្រប់រូបដែលគេស្អប់ខ្លួនលោកអាយពីមនុស្សបងតឡាយបែបជំនឿមកដែរជីវិតគ្រប់អស់ជាគ្រឿងនេះព្រោះអីទៅកាន់ជារីអើយនេះគំគិតដល់ខ្ញុំណានេះស្អាតមែនតើអី
ឹងណាមើលស្រីឲ្យតែលៀនមកខាងយ៉ាងអាក្រក់អើយអូយ៉ាអញបបជាទៅនិយាយតាមទៅនិយាយតាមមីស្រីទីតំល្អទូទៅអាណាក់អាប្អូននោះគ្នាហំសំណាទៅឯទៅឯងនឹងតែពុតតែហេតុទេចំណែកទេអញមិនចំណែកទេមនុស្សអញ